កូនមាន់ងាយប្រឈមនឹងជំងឺផ្សេងៗដោយសាររាងកាយទន់ខ្សោយជាពិសេសងាយរាកលាមកជាប់គូទរួញកធ្លាក់ស្លាបឬសំកុកហើយបញ្ហាជំងឺទាំងនេះភាគច្រើនទាក់ទងនឹងចំណីដែលកូនមាន់ស៊ីដូច្នេះហើយយើងត្រូវជ្រើសរើសចំណីដែលមានគុណភាពល្អដើម្បីឲ្យកូនមាន់ឆាប់ធំធាត់លឿននិងមានសុខភាពល្អសូមកុំឲ្យកូនមាន់ជួបនឹងបញ្ហាដែលរៀបរាប់ខាងលើកើតឡើងចំណីកូនមាន់ស្រែ AG 333ជាចំណីសម្រាប់ដែលត្រូវបានផលិតឡើងដោយរូបមន្តពិសេសជួយឲ្យកូនមាន់ឆាប់ធំលូតលាស់លឿន AG 333ជួយការពារកូនមាន់កុំឲ្យមានបញ្ហារួញកធ្លាក់ស្លាបឬសំកុកព្រមទាំងការពារពីបញ្ហារាកនិងលាមកជាប់គូទ AG 333ធ្វើឲ្យកូនមាន់ឆាប់ដុះរោមដុះរោមចិត្តល្អនិងរោមភ្លឺថ្លាស្អាតជួយពង្រឹងសុខភាពមាន់មិនងាយឈឺចំណីនេះងាយរលាយនៅក្នុងប្រព័ន្ធរំលាយអាហាររបស់សត្វផ្ដល់សារជាតិចិញ្ចឹមគ្រប់គ្រាន់ជួយទប់ទល់ជាមួយការប្រែប្រួលអាកាសធាតុនិងទប់ស្កាត់ការចាញ់រងា AG 333ក៏ជួយកាត់បន្ថយបញ្ហាកូនមាន់ផ្ដាសាយនិងជំងឺផ្លូវដង្ហើមតាមរយៈសារធាតុផ្សំជំនួយសុខភាពក្នុងចំណីផងដែរដើម្បីប្រើប្រាស់ចំណីកូនមាន់ស្រែ AG 333លោកអ្នកត្រូវអនុវត្តដូចជាកូនមាន់អាយុចាប់ពី1ថ្ងៃដល់30ថ្ងៃត្រូវផ្ដល់ចំណីដោយសេរីមិនចាំបាច់កំណត់ចំនួននិងពេលវេលាទេដោយដាក់តិចៗនិងដាក់ចំណីច្រើនដងសម្រាប់កូនមាន់ចាប់ពីអាយុ30ថ្ងៃដល់ទម្ងន់3ទៅ4ខាំឬ3ទៅ400ក្រាមត្រូវផ្ដល់ចំណី3ឬ4ពេលក្នុងមួយថ្ងៃហើយកុំប្រញាប់លាយជាមួយបន្លែស្រូវត្រាំឬចុងអង្ករអីពីព្រោះការធ្វើបែបនេះធ្វើឲ្យកូនមាន់មានសុខភាពល្អកាត់បន្ថយកូនមាន់ឈឺបានច្រើនជាពិសេសបញ្ហារាកធ្វើតាមការណែនាំនេះជាមួយនឹងចំណីកូនមាន់ស្រែ AG 333បងប្អូននឹងទទួលបានផលជាទីគាប់ចិត្តសូមតាក់ទងមកក្រុមការងារជំនាញយើងខ្ញុំឥឡូវនេះតាមរយៈលេខទូរស័ព្ទឬតាមរយៈបណ្ដាញសង្គម AG Fit ឬអាចរកទិញបាននៅតាមដេប៉ូចែកចាយទូទាំងប្រទេសដែលនៅជិតលោកអ្នកបំផុត AG 333កូនមាន់លូតលាស់លឿនមិនរាកមិនរួញកធន់អាកាសធាតុប្រែប្រួលមិនងាយឈឺ AG Fit សត្វចិញ្ចឹមមានសុខភាពល្អជួយបង្កើនប្រាក់ចំណេញ។